ក្លែងនៅការកតសើចជាមួយនឹងក្រសួងអប់រំយុវជនកីឡាអាញាធរដែនដីគ្រប់លំដាប់ថ្នាក់ដែលបានចាត់ចែងការប្រឡងមជ្ឈុំសិក្សាទុតិយភូមិឬហៅថាប្រឡងបាក់ឌុបបានប្រកបដោយជោគជ័យបិទហើយ មុននោះកម្រងដើមគឺប្រឡងមុននឹងក៏ប៉ុន្តែដោយសារតែយើងជាប់ប្រជុំអាស៊ានគឺយើងត្រូវលើកពេលមកប្រឡងថ្ងៃទី5ខែធ្នូវិញដើម្បីឲ្យផុតពីការប្រជុំអាស៊ាននិងការប្រជុំនានានៅទីក្រុងភ្នំពេញនៅខេត្តមួយចំនួនតែការប្រឡងនេះបានសម្រេចជោគជ័យល្អណាស់ ជាមួយនឹងជាប់រហូតដល់ជាង72%ហើយនីតិហេក៏មានជាង1000នាក់ប៉ុន្តែខ្ញុំក៏សូមយកឱកាសនេះថ្លែងទៅកាន់បងប្អូនកូនក្មួយចៅចៅទោះបីនីតិណាក៏ដោយហើយតែជាប់វាបានហើយពិតហើយនីតិហេត្រូវបានទទួលការលើកទឹកចិត្ត ដោយមានការជួបនយោបាយរំត្រីហើយប្រើគម្រោងនៃការជួបនេះគឺត្រូវធ្វើប្រហែលជានៅក្នុងខែកុម្ភៈដោយសារតែមានត្រូវតម្រូវការនោះបញ្ជាទៅបញ្ជាទិញសម្រាប់ការផលិតអាយផាតចែកឲ្យនិស្សិតចែកឲ្យសិស្សកែរបស់យើងប៉ុន្តែតាមខេត្តដូចជាខេត្តកំពង់ស្ពឺជាប់ប្រមាណ20ទីនេះ20ទីនេះម៉ូតូមួយគ្រឿងម្នាក់អានោះគឺខេត្ត លោកខេត្តនាំរៀបលើកទឹកចិត្តទៅក៏ប៉ុន្តែសម្រាប់ខ្ញុំនឹងរៀបចំនៃចំនួនមួយជាមួយនឹងសិស្សនីតិអេក៏ប៉ុន្តែមានពេលខ្លះគឺការធ្វើអត្ថាធិប្បាយមកគឺផ្ដោតការយល់ទឹកទឹកដាក់ហួសជ្រុលជាមួយនឹងបញ្ហានីតិអញ្ចឹងទេបានជានៅយុគមសិល ខ្ញុំបានចូលទៅខមមិនដល់ក្នុងភេកជាបោះណែនាងម្នាក់ដូចជាឈ្មោះអាងសុជាតាដែលគាត់និយាយថាគាត់បាននិទេសដេហើយត្រូវបានគេស្ដីបន្ទោសដោយគេបង្ហាប់អញ្ចឹងបានជាខ្ញុំចូលទៅខមមិនក្នុងនឹងថាកូនកូនចៅចៅក៏ប្រោតនៅទៅប្រោត គេហៅថាក្តាប់ជាប់គោលដៅប្រឡងគឺដើម្បីប្រឡងដើម្បីអីប្រឡងសំខាន់បំផុតគឺឲ្យជាប់បាក់ឌុបឲ្យជាប់បាក់ឌុបការណាជាប់បាក់ឌុបហើយនេះគឺយើងនឹងមានឱកាសដើម្បីឈានទៅរកការចូលមហាវិទ្យាល័យហើយរឿងនេះទេវាជារឿងមួយ มันประกาศเลยนะนิติเอเปิลได้โจลเตอร์มหาวิทยาลัยมันประกาศท่าประกายเชียงนิติเอเรนะเพราะฉะนั้นจวนการประลองซิสเต็มยืนจะมวยหนึ่งซิสเต็มอาแกนเขาคือซิสเต็มอาแกนก็ยกการท่าเครดิตขนมมาระยะเปรย์ไว้ให้ก็ยกมาทุ่มเพียงก็เคยท่าอันนั้นหรือครั้งนึงเก่า ដល់ស៊ីស្តេមរបស់យើងនេះស៊ីស្តេមបារាំងគឺយកអាប្រឡងចុងក្រោយថាអាប្រឡងចុងក្រោយអត់ទៅស្រួលខ្លួនធ្លាប់តែយានប៉កែរហូតមកលេខ1លេខ1ដល់ពេលប្រឡងធ្លាក់ក៏មានដែរក៏មានប្រឡងអានឹងជាចំណុចប៉ុន្តែយើងលើកទឹកចិត្តហើយប៉ុន្តែខ្ញុំក្រាន់តែបញ្ជាក់ថានីតិណាក៏ដោយវានៅតែជាប់បាក់ឌុបដូចគ្នាហើយមានលទ្ធភាពចូលទៅ เรียนมหาวิทยาลัยโดยคณีครั้นแต่ในเตเอได้จิตเสพผู้แก่ได้ผู้แก่ในครองเปิลมาประลองนะจูนกาเสพผู้แก่ได้ชอบในเตเอมันประกอบท่าผู้แก่ครองเยอะเปิลกลองเตอร์ปนได้ดักใจวิญญาณซาชอบมาประดับใจเชิญก็ว่าในเตเอนะมาครองตำหนักมาไทยนะปีไทย ในการประลองในการประลองจันเทศสมบูรณ์เพียงเดียวหายก่อนเพียงเดียวสำหรับ
សិស្សដែលរៀនមិនចប់ដែលប្រឡងមិនចប់បន្តការសិក្សាទៀតឆ្នាំក្រោយប្រឡងទៀតឆ្នាំក្រោយប្រឡងទៀតហើយសិស្សខ្លះគឺអាចចូលទៅរៀនមហាវិទ្យាល័យយកបរិញ្ញាបត្ររងបន្តទៅឆ្នាំក្រោយប្រឡងទៀតបើប្រឡងចប់បានឌុបអាបញ្ញាបត្រយើងរៀនមហាវិទ្យាល័យដែលបរិញ្ញាបត្ររង All A7 ស្ដែងចេញនៅភាពទាន់សម័យ